Và sự đấy này nhé. Ok, chụp này mà đọc tiếp trong video này cứ người dương đi đồng pi classroom question unit 5 xong đó để pra nhật nhọp cái đồng thằng riêng cái dương đừng đi đồng pi xong đó rồi bị cả một cái xong đó rồi cái dương vô về tập pra nó cái nóng thằng riêng. Okay, here are some questions or phrases and sentences for use in the classroom. Các câu cứ chỉសំណួរឬក៏ជា clear ឬក៏ជាប្រយោគដែលយើងតែងតែសួរហើយនិយាយគ្នានៅក្នុងថ្នាក់រៀនបាទឧទាហរណ៍ដូចជា what's your name okay what's your name what is this what is that how do you say it in English how do you spell it please say it again please speak more slowly I don't understand I'm sorry my name is Robert can you call me Bob that's a pencil it's a desk eraser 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 all right okay listen carefully let me explain that's okay okay ចឹងទាំងអស់នេះគឺជា clear ដែលពួកយើងលឺញឹកញាប់មែនតើដែលនៅក្នុងថ្នាក់រៀនជាទូទៅយើងសួរឈ្មោះគេយើងអាចសួរថា what's your name យើងចង់សួររបស់អីមួយនឹងគឺជាអីគេ what's that what is this what is that what is this យើងចង់ដឹងថាពាក្យហ្នឹងមានន័យថាម៉េចជាភាសាអង់គ្លេសយើងអាចសួរគេថា how do you say it in English តើអ្នកនិយាយវាថាម៉េចជាភាសាអង់គ្លេស how do you spell it តើអ្នកប្រកបវាយ៉ាងម៉េចយើងអត់ចេះពាក្យអីមួយចឹងយើងចង់ឲ្យគេប្រកបឲ្យយើងទៅ how do you spell it please say it again ណាបើសិនបើយើងអត់ច្បាស់ចឹងយើងឲ្យគេនិយាយម្ដងទៀតចឹងទៅសូមនិយាយម្ដងទៀត please speak more slowly okay ជាទៅយើងរៀនទៅវាមានគ្រូមិត្តភ័ក្តិនិយាយយើងលឿនស្ដាប់អត់បានយើងសុំគេនិយាយយឺតតិចទៅ please speak more slowly សូមនិយាយយឺតតិច I don't understand ខ្ញុំអត់យល់មេរៀនទេខ្ញុំអត់យល់ទេយើងចង់បញ្ជាក់ថាចឹងណា I don't understand I'm sorry នៅពេលដែលយើងមានជាកំហុសអីមួយយើងធ្វើអីខុសយើងអាចប្រាប់ពាក្យ I'm sorry ខ្ញុំបានបញ្យល់ហើយណាពេលហ្នឹង Okay I'm sorry ឬយើងចង់ប្រាប់ឈ្មោះគេ My name is Robert My name is Robert I am Robert ក៏បានដែរ You can call me Bob Okay អ្នកអាចហៅឈ្មោះខ្ញុំថា Bob បាន Okay That's a pencil នោះគឺជាប៊ិចទីចង់បង្ហាញឬក៏ចង់ប្រាប់គេថានោះគឺជាអីមួយ That's a pencil That's my friend That's Bob អញ្ចឹងទៅ It's a desk It's a desk គឺនេះវាគឺជាតុធ្វើការឬក៏តុអង្គុយរៀនអញ្ចឹងទៅ eraser យើងចេះពាក្យហ្នឹងគឺចូលលុបណា all right okay all right all right យើងclear ហ្នឹងគឺយើងច្រើនតែប្រើនៅពេលយើងផ្ដើម all right this is Bob all right this is Robert អញ្ចឹងទៅ okay listen carefully នេះជាទូទៅលោកគ្រូគាត់និយាយឬក៏យើងនិយាយទៅកាន់មិត្តភក្តិយើងថាសូមស្ដាប់ដោយ you get to that let's explain let me explain សូមគេចាំខ្ញុំបញ្យល់ទេថាគាត់អត់យល់ទេទៅយើងចូលខ្លួនទៅបញ្យល់ let's me explain that's okay okay អញ្ចឹងគឺនេះគឺជា clear ខ្លះៗដែលយើងអាចយកទៅប្រើនៅក្នុងថ្នាក់រៀនហើយនៅក្នុងនេះគឺខ្ញុំនឹងបង្ហាញយើងពាក់ព័ន្ធជាមួយនឹង WH question គឺប្រយោគអូខេពាក្យសម្រាប់សួរពាក្យសម្រាប់សួរដែលផ្ដើមឡើងដោយ WH ហើយវាមានសារៈសំខាន់មែនទែននៅក្នុងប្រយោគសំណួរនៅពេលយើងចេះទៅយើងអាចសួរចំគោលដៅយើងអាចសួរចំកលៈទេសៈអូខេអញ្ចឹង WH question are
allow a speaker to find out more information about topic ចឹង WH question គឺអនុញ្ញាតឲ្យអ្នកនិយាយស្វែងរកព័ត៌មានបន្ថែមអំពីប្រធានបទអីមួយធម្មតាណាទៅពេលយើងចង់ដឹងអីមួយយើងសួរចឹងទៅពេលយើងចង់សួរពីអីគឺយើងត្រូវដឹងថាពាក្យសួរនោះគឺជាអ្វីចឹងគឺយើងនឹងប្រើ WH question they are as follow សូមមកមើលថា WH question មានអីខ្លះចឹង WH question គឺយើងមាន when where who why how what how នេះគឺមានតែ x ទេណាចឹង when នេះគឺយើងប្រើសម្រាប់សួរពេលវេលា time where គឺយើងសួររក place ទីកន្លែង who គឺយើងសួររក person សួររកមនុស្ស why គឺយើងសួររក reason ហេតុផល how យើងសួររក manner បែបបទបុគ្គលិកលក្ខណៈ what យើងសួររក object idea ឬក៏ action សួររកវត្ថុគំនិតឬក៏សកម្មភាពឃើញទេនេះ WH question គឺពាក្យដែលផ្ដើមឡើងដោយ WH នេះគេនិយាយចំណាំណាមាន where when where what why how ហើយនឹងសំទោស who ហើយនឹង what ចឹងពាក្យហ្នឹងគឺជាពាក្យដែលយើងហៅវាកាត់ថា WH question គឺយើងប្រើសម្រាប់សួររអ្វីមួយដែលយើងចង់សួរគេចង់ដឹងពីពេលវេលាយើងប្រើ when ចង់ដឹងពីទីកន្លែងយើងត្រូវផ្ដើមដល់ដោយប្រយោគសំណួរ where ចង់ដឹងថាគាត់គឺជានរណាគេយើងត្រូវតែផ្ដើមដោយប្រយោគសំណួរ who ចង់ដឹងថាហេតុអីបានវាអញ្ចឹងមូលហេតុអីគេយើងត្រូវយក why ទៅសួរចង់ដឹងថាវាមិនវាកើតឡើងមិនដោយរបៀបណាគេយើងយក how ទៅសួរយើងចង់ដឹងថាអីគេគំនិតអីគេសកម្មភាពអីគេយើងយក what ទៅសួរអូខេអញ្ចឹងនេះគឺជាប្រយោគសំណួរ Other word can also be used to inquire about specific information អូខេមានពាក្យផ្សេងទៀតដែលយើងប្រើដើម្បីសួររកព័ត៌មានជាក់លាក់អញ្ចឹងយើងឃើញមានប្រយោគសំណួរបន្ថែមទៀតដែលយើងអាចសួរបានដូចជា which one which choice of alternative គឺយើងសួររកជម្រើស choice of alternative សួររកជម្រើស which one which ឬក៏ which one whose គឺជាប្រយោគសំណួរដែលយើងសួររក possession កម្មសិទ្ធិជារបស់នរណាគេ whose is that តើនោះគឺជារបស់នរណាគេ whom នេះគឺសំដៅទៅលើ person ប៉ុន្តែយើងសួររកជាកម្មបត្តិមានដូច who ដែរអត្ថន័យវាប៉ុន្តែ who គឺយើងសួររកប្រធានដល់ពេល whom គឺបានតែកម្មបត្តិទេ how much how many how much គឺយើងសួររកតម្លៃអូខេ as for price amount ឬក៏យើងបរិមាណជាលុយប៉ុន្តែសំដៅទៅលើ non countable ណា non countable amount ដូចជាទឹកប្រមាណចឹងទៅលុយប្រមាណអញ្ចឹងយើងស្ដាប់ទៅលើ uncountable how many គឺយើងសួររក quantity ចំនួនដែលយើងអាចរាប់បានណា how many books how many friends how many people how many cars how much okay how much water how much money how much uncountable noun how many ជាមួយនឹង countable noun យើងសួររកចំនួន how long គឺយើងសួររក duration គឺថេរវេលា how long អំឡុងពេលណាគឺចន្លោះពេលណាទៅពេលណារយៈពេលណាអូខេនិយាយយករយៈពេល how often គឺយើងសួររកពីភាពញឹកញាប់ប៉ុណ្ណា how often you go to school how often you get up at 5 o'clock how often you meet your friend how often you visit your house យ៉ាងតែយើងទៅលេងផ្ទះប្រហែលដងញឹកញាប់មិនដែរ how far នេះគឺយើងសួររកពី distance សួររកពីចម្ងាយណា how far is your school how far is your
how far is your something ចឹងទៅ what kind of នេះគឺយើងសួរអំពី description យើងចង់ឲ្យគេពីពណ៌នាពីអ្វីមួយយើងអាចប្រើ what kind of people you like what kind of house you prefer what kind of channel you like to watch តើអ្នកចូលចិត្តទស្សនា channel អីគេចឹងទៅអូខេចឹងនេះគឺជាពាក្យដែលយើងអាចយកទៅសួរ specific information សួរព័ត៌មានដែលជាក់លាក់ណាដែលជាក់លាក់បន្ថែមពីដែលយើងបានរៀនពីខាងដើមគឺ WH question ចឹងយើងបានពាក្យសួរអូខេកាន់តែច្រើនហើយនៅក្នុងការនិយាយនៅក្នុងសន្ទនាបើសិនបើយើងចេះពាក្យសួរកាន់តែច្រើនយើងងាយស្រួលប្រមូលព័ត៌មានពីគេយើងដឹងថាយើងគួរតែសួរយ៉ាងម៉េចយើងគួរតែប្រើពាក្យអីគេយើងចង់ដឹងអីគេយើងសួរយើងដាក់ពាក្យឲ្យចប់ចឹងណាបាទអញ្ចឹងវាចំណេញ conversation practice យើងចាប់ផ្ដើមអនុវត្តសន្ទនាជាមួយគ្នាអូខេអញ្ចឹងសន្ទនាដែលយើងនឹងរៀនគឺពាក់ព័ន្ធជាមួយនឹង question ណា question ដែលយើងនិយមប្រើOkay, point to object in your room. គេឲ្យយើងចង្អុលទៅកាន់របស់ទាំងឡាយណានៅក្នុងបន្ទប់របស់អ្នក and ask your teachers what they are in English. ហើយយើងត្រូវតែសួរលោកគ្រូរបស់យើងថារបស់នោះមានន័យយ៉ាងម៉េចជាភាសាអង់គ្លេស Ask your teacher to repeat or spell the word យើងអាចសួរលោកគ្រូរបស់យើងឲ្យគាត់អានពាក្យនឹងម្ដងហើយម្ដងទៀតឬក៏ប្រកបពាក្យនឹងឲ្យយើងទៅអញ្ចឹងនៅក្នុងរបបសន្ទនារបស់យើងគឺយើងគឺជាសិស្សហើយយើងក្រោកឈរយើងចង្អុលទៅលើ object ទាំងឡាយណានៅក្នុងបន្ទប់ចង្អុលអីចង្អុលទៅហើយយើងសួរលោកគ្រូយើងថាពាក្យហ្នឹងមានន័យថាម៉េចជាភាសាអង់គ្លេសOkay, ឧទាហរណ៍ what is that ដើម្បីយើងសួរពីចង្អុលបង្ហាញយើងដឹងណា what is that បើវានៅឆ្ងាយយើងប្រើ that ទៅបើវានៅជិត what is this what is that what is this ចឹង A ចាត់ទុកជាសិស្ស B ចាត់ទុកជាគ្រូ it's a chair ឬក៏ that is a chair it's a chair How do you spell it តើលោកគ្រូប្រកបវាយ៉ាងម៉េច C H A I R អូខេអញ្ចឹងងាយស្រួលទេសំណួរដែលយើងប្រើដើម្បីសួររកអ្វីមួយយើងប្រើ What is this ឬក៏ What is that What are these What are those ហើយ this that those យើងប្រើអាស្រ័យទៅលើវត្ថុហ្នឹងថាតើវានៅជិតយើងឬក៏វានៅឆ្ងាយយើងហ្នឹងហើយដែលយើងចង់អល់ថាចង់ដឹងថាកង្ហារគឺជានោះគឺជាអ្វី What is that It's a chair What is this It's a table What is those Okay they are books ចឹងទៅ What is this It's the fan Okay How do you spell it យើងចង់ឲ្យគេសួរចង់ឲ្យគេប្រកបអីមួយយើងអាចប្រើសំណួរបែបហ្នឹងណា How do you spell it តើអ្នកប្រកបវាដោយរបៀបណា Okay with a partner practice pointing to object and asking question about them ចឹងយើងរៀនអនុវត្តជាមួយមិត្តភក្តិរបស់យើងទៅយើងអាចចង្អុលទៅកាន់របស់របរនៅក្នុងបន្ទប់ឬក៏នៅផ្ទះរបស់យើងហើយយើងអនុវត្តភាសាអង់គ្លេសនឹងបានជាមួយមិត្តភក្តិរបស់យើងណាអូខេអញ្ចឹងសង្ឃឹមថាយើងអាចយកទៅអនុវត្តបានហើយចេះពីរបៀបសួរទៅលើរបស់អីមួយនៅក្នុងផ្ទះរបស់យើងឬក៏នៅក្នុងថ្នាក់រៀនអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងជួបគ្នានៅវីដេអូក្រោយពាក់ព័ន្ធជាមួយនឹងប្រធានបទផ្សេងទៀតបាទអរគុណច្រើន